Welcome, Mr. Maltimix. បងប្រុសអាប៉ាប៉ាអែនម៉ាក់អាប្រូវីនឬតែឯងខ្លាំងហើយខ្ញុំមកWelcome to DJ Marie.Single you pay laying the mirror on my dung, eh? Ma, that single, the late ma, man, and let late money single the bond of only man. Hey, young man, so sad.ដល់ពេលជីកជីកតាមផ្លូវទៅឃើញគេហាលស្អីទេកប៉ែកកប៉ែកក្ហមក្ហមនាងខ្ញុំក៏ឈប់មើលបន្តិចនាងខ្ញុំមានដៃស្គាល់ណាស្រុកខ្ញុំអត់មានត្រីងៀតផងណាតែនាងខ្ញុំក៏គិតថាយ៉ាអានេះបើអាំងជាមួយបបអសដូចឆ្ងាញ់មើលលិចមើលកើតអត់ឃើញមានមនុស្សនាងខ្ញុំក៏លើកដាក់ម៉ូតូមកណាគេអីអត់ស្គាល់សត្វស្រុកភូមិមួយគ្នាទៅពូមកអត់ស្គាល់អូនបាក់វ៉ែនតាអូនខ្ញុំនេះអូពីមុនខ្ញុំមកសាមរើសបកកំប៉ុងនោះនេះតែពួកឯងនេះអាដើរហេតចាយតែហ្នឹងកំប៉ុងតែលូឥឡូវ Look at this dude Wait till you see the No ជាងអាពូយកធ្វើអីដបងគេពូខ្ញុំគិតថាចំណាយទៅផ្នែកខាងគុណភពផានោះ500រៀលបាទអូល្អហើយនឹងទៅខាងសមាគមចាស់ជរានោះ300រៀលបាទចូលលុយដែរសមអានឹងសំតប្រមាណដបងឯនេះលេងយាយចឹងវាអត់សិលផងប្រា Look at this dude
Wait till you see the no. បងមើលច្បាស់ណាបងមើលមិនថាមនុស្សថាបងមកតាក់តងនឹងសំណួរបងថាប៉ាសួរនៅខាងក្រៅនឹងត្រូវគេវាយបាយព្រោះតែប៉ុន្តែបងតាំងតាំងទៅបងប៉ាសួរនៅខាងក្រៅចង់សួរសួរនេះអត់សំខាន់ទេ